វិទ្យុអេស៊ីសរ៉ៃសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនាងខ្ញុំមកសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍800ខែពិសាខឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយដល់ទៅនៅថ្ងៃទី27ខែឧសភាគ្រិស្តសករាជ2016ជាកិច្ចចាប់ផ្ដើមនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃឯកការសាលាដំបូងរាជធានីភ្នំពេញបង្កប់ឲ្យមន្ត្រីនគរបាលយុតិធម៌ស្វែងរកចាប់ខ្លួនលោកកឹមសុខាស្ថានទូតសហរដ្ឋអាមេរិកជំរុញឲ្យបាក់ជាប់ឆ្នោតទាំងពីរវិលមករកការចរចាឡើងវិញជាបន្ទាន់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិជំរុញឲ្យស៊ើបអង្កេតករណីកងអង្គរក្សលោកហ៊ុនសែនវាយតំណាងរាស្ត្របាក់ប្រឆាំងជាសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលពង្រឹងយន្តការដោះស្រាយក្រៅប្រព័ន្ធតុលាការដើម្បីបញ្ចប់បញ្ហាដីធ្លីនៅកម្ពុជារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដាអាយកាសាលាដំបងរាជធានីភ្នំពេញចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី26ខែឧសភាដែលវិទ្យុអសីសេរីទទួលបាននៅរាត្រីនេះគឺបង្គាប់ឲ្យមន្ត្រីនគរបាលយុតិធម៌ស្វែងរកចាប់ខ្លួនលោកកឹមសុខាមកចំពោះមុខអាយកាសាលាដំបងរាជធានីភ្នំពេញក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតបទល្មើសជាក់ស្ដែងចានៅក្នុងសេចក្តីថ្លែងការណ៍ចំនួន2ទំព័របានបញ្ជាក់ពីមូលហេតុពីការបង្គាប់ឲ្យមន្ត្រីនគរបាលស្វែងរកចាប់ខ្លួនលោកកឹមសុខានេះដោយលើកផតថាលោកកឹមសុខាមិនបានចូលខ្លួនទៅបំភ្លឺនៅតុលាការចំនួន2លើកគឺពាក់ព័ន្ធនឹងអំពើសច្ចាកម្មក្នុងនាមជាសាស្ត្រក្រោយដែលអាយកាបានស្ដាប់ចម្លើយរបស់នាងខុមចន្ទរាទីហៅត្រីមុំក្នុងសំណុំរឿងប្រមទ័នលេខ1280ចុះថ្ងៃទី8ខែមីនាឆ្នាំ2016អាយកាអមសាលាដំបងរាជធានីភ្នំពេញពិនិត្យឃើញថាការប្រព្រឹត្តរបស់លោកកឹមសុខាដែលមិនចូលខ្លួនមកបំភ្លឺតាមការកោះហៅរបស់តំណាងអាយកាតែពីលើកនេះគឺជាបទល្មើសតាមមាត្រា538នៃក្រមព្រហ្មទណ្ឌដែលបានចែងថារបស់បុគ្គលណាដែលត្រូវបានកោះហៅឲ្យមកឆ្លើយជាសាក្សីនៅមុខអាយកាឬចៅក្រមស៊ើបសួរឬនៅមុខតុលាការព្រហ្មទណ្ឌហើយមិនព្រមចូលខ្លួនតាមដែលការកោះហៅនោះដោយគ្មានមូលហេតុសមស្របត្រូវបានទទួលដាក់ពន្ធនាគារពី1ខែទៅ6ខែហើយនឹងពិន័យជាប្រាក់ពី100,000ទៅ100,000រៀលហើយសកម្មភាពនៃការមិនព្រមចូលខ្លួននៅព្រឹកថ្ងៃទី26ខែឧសភានេះគឺជាបទល្មើសជាក់ស្ដែងស្របតាមខ្លឹមសារមាត្រា86នៃក្រមនីតិព្រហ្មទណ្ឌដែលបានចែងអំពីនិយមន័យបទឧក្រិដ្ឋឬក៏មជ្ឈិមជាក់ស្ដែងជាលោកនាយកជាទីមេត្រីលោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជាតិកំពុងស្នាក់នៅទីកន្លែងមានសវត្ថិភាពនៅឡើយសមត្ថកិច្ចប្រដាប់ដារអាវុធគ្រប់ដៃកាលពីព្រឹកថ្ងៃប្រហែលម្សិលមិញបានសម្រុកចូលទីស្នាក់ការកណ្ដាលរបស់គណៈបក្សនិងឃាត់រថយន្តរបស់លោកចាលោកលេងម៉ាលីដែលបានតាមដានស្ថានភាពចុងក្រោយរបស់លោកកឹមសុខានេះមានសេចក្តីរាយការណ៍ដូចតទៅបាទរហូតមកដល់ត្រីតចូលដល់ថ្ងៃទី27ឧសភានេះលោកកឹមសុខាស្ថិតនៅក្នុងទីតាំងគណៈបក្សសង្គ្រោះជាតិនៅឡើយទេនៅឯសង្កាត់ចង្រៃលើរាជធានីភ្នំពេញថាលោកនៅសម្រាប់ទីនេះដោយមិនបានត្រឡប់ទៅសម្រាប់នៅផ្ទះទេហើយលោកមានអាចនិយាយប្រាប់ហើយថាការដែលគាត់មកសម្រាប់នៅទីតាំងគណៈបក្សសង្គ្រោះជាតិនេះគឺដើម្បីមានសុវត្ថិភាពពីការតាមស្វែងរកចាប់ខ្លួនរបស់អាជ្ញាធរកាលពីថ្ងៃទី26យើងឃើញថានៅថ្ងៃទី26នេះគឺអัยការអមសាលាដំបងរាជធានីភ្នំពេញបានចេញសេចក្តីសម្រេចចោទប្រកាន់លោកកឹមសុខាពីបទបដិសេធដែលមិនបានចូលខ្លួនទៅតុលាការហើយការចោទប្រកាន់នេះគឺធ្វើឡើងស្របតាមមាត្រា538នៃក្រមព្រហ្មទណ្ឌហើយអัยការក៏បានជូនសំណុំរឿងទៅចៅក្រមស៊ើបសួរដើម្បីឲ្យចាត់ការតាមផ្លូវច្បាប់ប៉ុន្តែយើងទទួលបានព័ត៌មានមួយនៅរំលងអាទិត្យនេះគឺឲ្យដឹងថាការចរចាគ្នាបានសម្រេចថាលោកគុណសុខានឹងមិនទៅបានចាត់ខ្លួនទេនៅក្នុងយុគនេះក៏ដូចជាយុគអាចដែរយើងមិន
ដែលសម្រាប់មិនទាន់ចាប់ខ្លួននេះនឹងបន្តដល់ពេលណាឡើយទោះបីជានមានច្បាស់ថាលោកសំសុខានិងមន្ត្រីចាប់ខ្លួនទេនៅទឹកថៃទី23ខែឧសភានេះក៏អ្នកការព័ត៌មាននិងអ្នកគ្រប់គ្រងក៏ដូចជាអង្គការមិនមានថាពិបាកនៅតែតាមក្រុមមើលករណីនៃការតាមស្វែងរកទឹកខ្លួនលោកសំសុខានេះដដែលនៅថ្ងៃទី27ឧសភានេះ ទីប្រឹក្សាគណៈកម្មការនៅខាងមុខនិងខាងក្នុងគណៈបក្សសង្គ្រោះជាតិវិញយើងឃើញថាអ្នកគាំទ្របានទៅសម្រាប់នៅស្ទះអស់ហើយមានចំនួនទទួលទេមិនដល់100នាក់ទេដែលរួមទាំងអ្នកការព័ត៌មានផងនៅរងចាំតាមក្រុមមើលនិងតាមដានស្ថានការណ៍នៃករណីរបស់លោកកឹមសុខានេះបាន ដាក់សម្បត្តិលេងមលីវត្ថុអតិត្រ័យរាជការពីទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅចៅរ៉ែលឺរាជនីភ្នំពេញចាំមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកឈឿងវុនអះអាងថាចំណាត់ការដែលប៉ុនប៉ងនាំខ្លួនលោកកឹមសុខាទៅតុលាការនោះគឺដោយសារតែលោកមិនបានចូលខ្លួនបំភ្លឺធ្វើជាសាក្សី មន្ត្រីអ្នកនាំពាក្យគណៈបក្សប្រជាជនលោកយឹមសុវណ្ណចាត់ទុកចំណាត់ការធម្មតិកិច្ចនេះថាជាការរំលោភលើរដ្ឋធម្មនុញ្ញមាត្រា 80 ខណៈដែលលោកកឹមសុខាកំពុងមានអភ័យឯកសិទ្ធិចាលោកប្រាជ្ញរាជការព័ត៌មាននេះតំណាងរាស្ត្រនិងជាមន្ត្រីជាន់ខ្ពស់នៃគណៈបក្សប្រជាជនកម្ពុជាលោកឈៀងវុនយល់ថាលោកកឹមសុខាជាអ្នករុញស្ថានភាពឲ្យធ្លាក់ចុះបែបនេះខណៈតុលាការក៏ហៅលោកធ្វើជាសាក្សីច្រើនដងមកហើយប៉ុន្តែលោកកឹមសុខាមិនបានចូលខ្លួនបំភ្លឺតាមដីការបស់តុលាការ លោកឈៀងវុនបន្តថាលោកកឹមសុខាកំពុងធ្វើឲ្យករណីនេះខ្លាចជាបទល្មើសជាក់ស្ដែងហើយហើយមិនពិតថាបតកតាមបាទអង្គគួតតាមខ្ញុំដឹងជើងគួតជាសាក្សីទេហើយនៅក្នុងការងារដំបូងរបស់តុលាការហ្នឹងគឺគាត់ត្រូវតែមកទៅឆ្ងាយតាមរំខានគាត់ឲ្យទៅបំពេញភារកិច្ចគាត់តាមដីការជើងគាត់ទៅជាសាក្សីនេះអាហ្នឹងអត់ខុសទេ មកដល់ពេលនេះមិនទាន់មានការបញ្យលណាមួយពីសមត្ថកិច្ចក្រុងភ្នំពេញទាក់ទងចំណាត់ការនៅពេលនេះទេចំណែកឯកឧត្តមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាឲ្យដឹងថាព្រះរាជអាជ្ញាដែលកាន់សំណុំរឿងនេះកំពុងពិនិត្យលើឯកសារនិងនីតិវិធីសម្រាប់ចំណាត់ការបន្តលើលោកកឹមសុខាកាលពីម៉ោង 11 កន្លះថ្ងៃទី26/6ខែឧសភាកងកម្លាំងសមត្ថកិច្ចប្រដាប់ដោយអាវុធបានស្ទាក់ឃាត់ក្បួនរថយន្តរបស់លោកកឹមសុខា នៅលើកំណត់ផ្លូវនៅរត់ដំក្បែរសាលាពញាហុកដែលក្បួនរថយន្តបានធ្វើដំណើរចេញពីទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ចក្រអង្រែលើក្រុងភ្នំពេញប៉ុន្តែក្នុងរថយន្តនោះគ្មានវត្តមានលោកកឹមសុខាទេបន្ទាប់ពីគ្មានវត្តមានលោកកឹមសុខានៅទីនោះសមត្ថកិច្ចប្រមាណ 20 នាក់បានសម្រុកចូលទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិនៅម៉ោង5ដល់2កន្លះថ្ងៃដដែលដោយមិនបានបញ្ជាក់ពីមូលហេតុអ្វីឡើយអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណបានដឹងថា ក្រុមសមត្ថកិច្ចដែលចុះមកដល់ទីស្នាក់ការគណៈបក្សសង្គ្រោះជាតិមិនបានបង្ហាញដីការឬលិខិតស្នាមអ្វីទេលោកបន្តថាបន្តិចក្រោយមកក្រុមសមត្ថកិច្ចដែលប្រដាប់ដោយអាវុធក៏បាននាំគ្នាចាក់ចេញពីទីស្នាក់ការគណៈបក្សសង្គ្រោះជាតិវិញដោយមិនបាននិយាយអ្វីទាំងអស់លោកយឹមសុវណ្ណបដិសេធនិយាយអំពីវត្តមានលោកកឹមសុខានៅពេលនេះលោកក៏មិនទាន់ឲ្យដឹងដែរថាតើគណៈបក្សសង្គ្រោះជាតិនឹងធ្វើអ្វីទៀតបន្ទាប់ពីមានចំណាត់ការរបស់
luôn nguồn luôn khoát luôn mà mình chạm luôn vào đây hay đóng cầm cái khác mình phải phải tích chạy trong vòng sản phẩm đối với ta phải sắp គណៈតុលាការកំពុងមានចំណាត់ការជាបន្តបន្ទាប់លើដំណាងរាជមន្ត្រីគណៈបកសង្គ្រោះជាតិនិងសកម្មជនសិទ្ធិមនុស្សមួយចំនួនគណៈបកសង្គ្រោះជាតិបានស្វាស្វែងរកការចរចាជាមួយគណៈបកប្រជាជនកម្ពុជាប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបវិញទេតកតងរឿងនេះដែរមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនដែលជាសមាជិកចរចាម្នាក់នៃគណៈបកកណ្ដាលអំណាចបង្ហើបបៃដងថា គណៈបកប្រជាជនកម្ពុជាពិបាកជួបចរចាជាមួយគណៈបកសង្គ្រោះជាតិណាស់ព្រោះគណៈបកនេះគ្មានប្រធានក្រុមភៀកតិចនៅក្នុងរដ្ឋសភាជាផ្លូវការគណៈលោកសំនិងស៊ីដែលជាប្រធានកំពុងមានទោសហើយនៅក្រៅប្រទេសទៀតផងលោកថាលោកកឹមសុខាសັບថ្ងៃដែលជាប្រធានស្ដីទីនោះគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទៅនិយាយជាមួយលោកសខេងដែលជាប្រធានក្រុមភៀកច្រើននៅក្នុងរដ្ឋសភាទេមន្ត្រីគណៈបកកណ្ដាលអំណាចរូបនេះផ្ដាល់មតិថាគណៈបកសង្
ជាការជជែកស៊ីជម្រៅមិនមែនជាការជជែកចែកលុយចែកឡាននោះទេ តែលឿនមានមកណោហ្នឹងតែតាំងអនុប្រធានទី 1
ចម្រៃទីអេសទីនរបស់បានស្ដាររបស់ក្រុមគាត់បីយ៉ាងណាស់ណាស់តែខាងនោះគេស្ដាប់ទៅលោកកិត្តិមោសម្រាប់ជំនឿទូយបោគណៈចន្ទ្រៃទីលោកយបោជីវគាត់ណាប៉ុន្តែអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបដិសេធការលើកឡើងរបស់លោកឈៀងវុនលោកថាលោកកឹមសុខាបានទទួលសិទ្ធិពេញលេញពីលោកសំរងស៊ីជាប្រធានរួចហើយហើយនេះជាការទទួលខុសត្រូវរបស់គណៈបកសង្គ្រោះជាតិ ដូច្នេះគណៈបកប្រជាជនកម្ពុជាមិនចាំបាច់ព្រួយបារម្ភទេខ្ញុំប្រជាវិទ្យុអាស៊ីសេរីភ្នំពេញស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាជំរុញឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជាតិវិលមករកតុចរចាឡើងវិញជាបន្ទាន់ដើម្បីបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្ន ចាសសេចក្តីថ្លែងការណ៍របស់ស្ថានទូតនៅទំព័រ រ៉ូដាំចាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោកជេរ៉ាមិនថ្លែងបញ្ជាក់បែបនេះនៅក្នុងបណ្ដាញទំនាក់ទំនងទ្វីតធ័រកាលពីម្សិលមិញក្រោយដែលកម្លាំងប្រដាប់អាវុធបានឡោមព័ទ្ធទីស្នាក់ការកណ្ដាររបស់គណៈបក្សប្រជាជាតិនិងស្ទាក់ខរយុនរបស់ភរិយាលោកកឹមសុខានៅលើផ្លូវណរ៉ូដាំក្បែរសាលាពញាហុក ស្តីពីនេះដែរស្ថានទូតប្រទេសស៊ីអែតប្រចាំកម្ពុជាកាលពីម្សិលមិញនេះដែរក៏ជំរុញប្រជាប្រដ្ឋជនជាតិស៊ីអែតជៀសវាងធ្វើដំណើរទៅទីតាំងដែលមានការប្រមូលផ្តុំមនុស្សច្រើនខណៈដែលស្ថានភាពនយោបាយកាន់តែតានតឹង ចាលោកអ្នកស្ដាប់ជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យមានការស៊ើបអង្កេតស៊ីជម្រៅករណីអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានវាយដំឆ្រាំធាក់លើតំណាងរាស្ត្រប្រចាំទីរូបនៅមុខមន្ទីររដ្ឋសភាកាលពីខែតុលាឆ្នាំ 2015 អង្គការ Human Rights Watch ថាការកាត់ទោសត្រឹមតែអង្គរៈ3នាក់ដែលចេញសារភាពនោះគឺនៅមិនទាន់គ្រប់គ្រាន់ឡើយចាលោកយើងសេចក្ដីមេត្តារាយការណ៍អំពីរឿងនេះការជំរុញឲ្យមានការស៊ើបអង្កេតទៅលំទៅលាយលើករណីវាយដំតំណាងរាស្ត្រប្រឆាំងនេះធ្វើឡើងមុនពេលដែលសាលាដំបងរាជធានីភ្នំពេញក្រុងប្រកាសសាលក្រមកាត់ទោសអង្គរៈទាំង3នាក់របស់លោកហ៊ុនសែននៅថ្ងៃទី 27 ឧសភាក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនចុះថ្ងៃទី 26 មីនាឆ្នាំនេះធ្វើឡើងមុនពេលដែលសាលាដំបងរាជធានីភ្នំពេញក្រុងប្រកាសសាលក្រមកាត់ទោសអង្គរៈទាំង3នាក់របស់លោកហ៊ុនសែននៅថ្ងៃទី 27 ឧសភាក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនចុះថ្ងៃទី 26 ឧសភាមានចំណងជើងថាកម្ពុជាឈប់បិទបាំងអំពើហិង្សានយោបាយ Human Rights Watch លើកឡើងថារដ្ឋាភិបាលកម្ពុជាគួរតែស្នើសុំអង្គការសហប្រជាជាតិឲ្យចូលមកជួយស៊ើបអង្កេតពេញលេញនិងប្រកបដោយឯករាជ្យនៅករណីវាយដំលើតំណាងរាស្ត្របប្រឆាំងគេនឹងចាំបានថាក្រោយពេលតំណាងរាស្ត្របប្រឆាំងលោកញយចម្រើននិងលោកគង់សភាត្រូវបានបាតកោគ្រប់គ្រងគណៈបកកណ្ដាលណាចវាឲ្យរបួសបញ្ជូនទៅព្យាបាលនៅប្រទេសថៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យអ្នកប្រព្រឹត្តចេញមុខសារភាព មិនយុបមិនបានក្រោយការប្រកាសរបស់លោកហ៊ុនសែនមានបរិសុទ្ធ3នាក់ចេញមកសារភាពចំពោះមុខសមត្ថកិច្ចក្នុងពេលសាវនាការបរិសុទ្ធទាំង3នាក់ដែលមានឈ្មោះសុតវណ្ណីម៉ៅហឿននិងចៃសរិទ្ធបានសារភាពចំពោះមុខតុលាការថាពួកគេគឺជាមនុស្សថិតក្នុងក្រុមកងអង្គរៈរបស់លោកហ៊ុនសែនហើយថាពិតជាបានប្រើអំពើហិង្សាវាយដំលើតំណាងរាស្ត្របប្រឆាំងមែនពួកគេត្រូវបានតុលាការចាប់ប្រកាន់ពីបទបង្កហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងធ្វើឲ្
ដែលមានការចោទប្រកាន់ថាបានបង្កើតការបង្ខំឲ្យសារភាពបាត់បង់សិទ្ធិនិងបានបង្ខំឲ្យបារម្ភពីសិទ្ធិមនុស្សរបស់បរិយ្យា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 បរិយ
ដែលបានបញ្ជាឲ្យគេឃើញរឹតតែច្បាស់ថារដ្ឋាភិបាលនិងតុលាការចូលរួមបិទបាំងក្នុងរឿងនេះនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំតំបន់អាស៊ីលោកប្រេតដាមថ្លែងសង្កត់ធ្ងន់ក្នុងសេចក្តីថ្លែងការណ៍ថាការកាត់ទោសករណីវាដំតំណាងរាជនេះបើមិនមានការសើបអង្កេតឲ្យទៅលំទៅលាននោះទេវាអាចធ្វើឲ្យមន្ត្រីនយោបាយជាន់ខ្ពស់ឬមន្ត្រីយោធាជាអ្នកបញ្ជាពីក្រោយរួចខ្លួនក៏ថាបាន កន្លងមកដំណាងរៀបប្រឆាំងលោកញយចម្រើននិងលោកគង់សុភាបានប្រកាសដែលថានឹងមិនទទួលយកសាលក្រមកាត់ទោសរបស់តុលាការឡើយដោយចូលលើហេតុផលថាការកាត់ក្តីនោះធ្វើតែទៅលើមនុស្សបីនាក់ហើយមនុស្សដទៃទៀតដែលចូលរួមប្រព្រឹត្តអំពើហិង្សាលើពលរដ្ឋដែលនោះរួចខ្លួនដំណាងរៀបទាំងពីរនៅតែទទួលសុំឲ្យតុលាការនិងសមត្ថកិច្ចស្វែងរកជនដែលដបស៊ីនទៀតមកផ្តន្ទាទោស ចំពោះបញ្ហានេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រឆ្លើយតបថាសមត្ថកិច្ចបានបញ្ជូនសំណុំរឿងនេះរួមទាំងភស្តុតាងទាំងឡាយទៅកាន់ស្ថាប័នតុលាការរួចរាល់ហើយ
លោកថារហូតមកទល់ពេលនេះសមត្ថកិច្ចនៅរងចាំការណែនាំរបស់តុលាការឲ្យបើតុលាការតម្រូវឲ្យចាប់ខ្លួនជនណាបន្ថែមនោះសមត្ថកិច្ចនឹងអនុវត្តតាមចំពោះរឿងស្នើសុំឲ្យអង្គការសហប្រជាជាតិចូលរួមជួយស៊ើបអង្កេតវិញលោកខៀវសុភ័ក្រថាវាមិនចាំបាច់នោះទេព្រោះថាសមត្ថកិច្ចកម្ពុជាក៏អាចធ្វើបានដែរ ក្រៅពីចេញសេចក្តីថ្លែងការណ៍ឲ្យមានការស៊ើបអង្កេតពេញលេញករណីវាតំណាងរាជបព្រឆាំង Human Rights Watch បានចេញរបាយការណ៍កម្រាស់ 61 ទំព័រមានចំណងជើងថាអូហើយវាយ ទូនេទីរបស់រដ្ឋាភិបាលកម្ពុជាក្នុងការវាយប្រហារខែតុលាឆ្នាំ 2015 លើអ្នកនយោបាយបកប្រឆាំងរបាយការណ៍នេះរៀបរាប់ពីព្រឹត្តិការណ៍ជុំវិញការវាយដំលើតំណាងរាជបកប្រឆាំងនិងថាព្រឹត្តិការណ៍នោះមិនមែនប្រព្រឹត្តដោយបុរស 3 នាក់ដែលចេញសារភាពប៉ុណ្ណោះទេគឺវាអាចមានជាប់ពាក់ព័ន្ធនឹងអ្នកនយោបាយនិងមន្ត្រីយោធាជាន់ខ្ពស់ផ្សេងទៀតព្រោះថាហេតុការណ៍វាយប្រហារនេះ បានកាត់ឡើងមួយថ្ងៃក្រោយពីលោកហ៊ុនសែនប្រកាសគម្រាមពីប្រទេសបារាំងថាអាចមានបាតកម្មប្រឆាំងបាតប្រឆាំងនៅស្រុកខ្មែរក្រោយពីមានបាតកម្មប្រឆាំងលោកហ៊ុនសែននៅប្រទេសបារាំងខ្ញុំយេសជីមេតាវ៉ាឈូអាស៊ីសេរីភ្នំពេញ មន្ត្រីអង្គការសង្គមស៊ីវិលជំរុញរដ្ឋាភិបាលពង្រឹងយន្តការដោះស្រាយក្រៅប្រព័ន្ធតុលាការដើម្បីបញ្ចប់បញ្ហាដីធ្លីនៅកម្ពុជាក្នុងគោលដៅធានាដល់សិទ្ធិគ្រួសារកសិករដើម្បីអាចអត្រ័យផលពីដីធ្លីហើយនឹងធនធានធម្មជាតិចាកកសករក្រីក្រភិជ្ជរ៉ានតែងតែទទួលរងគ្រោះឥតឈប់ឈរពីការរំលោភដីធ្លីហើយដែលនេះជាបញ្ហានាំឲ្យកម្ពុជាមានការអភិវឌ្ឍយឺតសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីអ៊ុំរា
ដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការលើបញ្ហាមួយចំនួនរួមមានទំនាស់ដីធ្លីរវាងពលរដ្ឋនិងអ្នកមានអំណាចបញ្ហាសន្តិសុខបញ្ហាចំណាក់ស្រុកនិងបញ្ហាវិនិយោគដីសម្បត្តិសេដ្ឋកិច្ចដែលប៉ះពាល់ដល់សហគមន៍ជនបទការលើកឡើងនេះធ្វើឡើងនៅក្នុងសិក្ខាសាលាស្តីពីការរៀនសូត្ររួមគ្នាលើការដោះស្រាយវិវាទដីធ្លីនៅក្នុងប្រទេសកម្ពុជាដែលរៀបចំឡើងនៅថ្ងៃទី26ខែឧសភាសិក្ខាសាលានេះក្នុងគោលបំណងជួយឲ្យមាន
ផលពីដីធ្លីនិងធនធានធម្មជាតិ ផ្លែងក្នុងសិក្ខាសាលានេះទីប្រឹក្សានៃអង្គការស្ដារកម្ពុជាលោកសောសុធោធារីឲ្យដឹងថាតាមការសិក្សាស្រាវជ្រាវនៅតំបន់ដែលមានបញ្ហាដីធ្លីអរិយៈពេលមួយឆ្នាំនៅខេត្តមួយចំនួនរួមមានរតនគិរីក្រចេះមណ្ឌលគិរីពោធិ៍សាត់ស្វាយរៀងនិងខេត្តបន្ទាយមានជ័យលោកឃើញបញ្ហាដ៏ធំនៅក្នុងបញ្ហាដីធ្លីមកពីមិនបានកំណត់ព្រំដីឲ្យបានច្បាស់លាស់កង្វះចំណេះដឹងច្បាប់ កង្វះគោលនយោបាយកំណើនប្រជាជននិងកង្វះយន្តការដោះស្រាយក្រៅប្រព័ន្ធតុលាការទីប្រឹក្សានៃអង្គការស្ដារកម្ពុជារូបនេះយល់ថាការពង្រឹងការដោះស្រាយចំនួនដីធ្លីក្រៅប្រព័ន្ធតុលាការឲ្យមានប្រសិទ្ធភាពជាយុទ្ធសាស្ត្រសំខាន់ជួយបញ្ចប់ចំនួនដីធ្លីបានឆាប់រហ័សជាជាងដោះស្រាយតាមប្រព័ន្ធតុលាការគ្រប់ភាគីពាក់ព័ន្ធទាំងអស់ក្នុងចំនួនគួរតែយកយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការយន្តការនឹងជួយសម្រួលដល់ប្
đó tờ là cả hai cứ rừng đang bị dùng vài nhà hay cả nhà dùng vài nhà tôi phải bắt bóng phải bây giờ tờ cả bình dục to có đôi chỉ bắt bóng phải bây giờ tờ cả luôn nơi bắt chỉ bờ rót buộc cắt bắt bóng một chấm nốt cả nhà bắt bóng một chấm nốt về bắt bóng cả đó cả ta sẽ tự cách cả ta sẽ cùng mấy xem xem tiếp chỉ tràn và tân tâm khi này này đầm nà xã công phum sờ là khai một bị khách bần tiền miền tây lộ sen ví lực lang đại thả ពលរដ្ឋសហគមន៍លោកជាង400គ្រួសារបានទទួលរងនឹងការរំលោភបំពានដីស្រែនិងដីលំនៅឋានតាំងពីឆ្នាំ2009ពីសំណាក់អ្នកមានអំណាចមិនទាន់មានដំណោះស្រាយនៅឡើយលោកស្នើឲ្យប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជូនមន្ត្រីនិងអ្នកជំនាញមកស៊ើបអង្កេតបញ្ហាចំនួនដីធ្លីដើម្បីឲ្យការដោះស្រាយក្រៅប្រព័ន្ធតុលាការនៅថ្នាក់មូលដ្ឋានឲ្យមានប្រសិទ្ធភាពសំណូមពរដល់សម្តេចហ៊ុនសែនឲ្យមន្ត្រីជាន់ខ
ឆ្លើយតបទៅនឹងបញ្ហានេះប្រធាននាយកដ្ឋាន
ដោយសារបញ្ហាផែនការនិងស្ថិតិនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកស្រីវិធីមានប្រសាសន៍ថាក្រសួងតែងតែគ្រប់គ្រងយន្តការដោះស្រាយទំនាស់ដីធ្លីក្រៅប្រព័ន្ធតុលាការជាងនេះទៀតរដ្ឋមន្ត្រីថ្មីក្រសួងកសិកម្មបានបង្កើតគណៈកម្មការសម្របសម្រួលដោះស្រាយទំនាស់ដីធ្លីជាមួយប្រជាពលរដ្ឋដើម្បីជំរុញឲ្យការដោះស្រាយជម្លោះក្រៅប្រព័ន្ធតុលាការឲ្យបានច្រើននិងមានប្រសិទ្ធភាព សិក្ខាសាលាដែលមានអ្នកចូលរួមចិត្ត100នាក់ពីដៃគូអភិវឌ្ឍសង្គមស៊ីវិលផ្នែកឯកជនក្រុមហ៊ុនសហគមន៍ដែលធ្វើការពាក់ព័ន្ធទៅនឹងអភិបាលកិច្ចដីធ្លីនិងការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាក្រៅពីជំរុញឲ្យរដ្ឋាភិបាលពង្រឹងយន្តការដោះស្រាយទំនាស់ដីធ្លីក្រៅប្រព័ន្ធតុលាការដើម្បីបញ្ចប់បញ្ហាដីធ្លីនៅកម្ពុជានោះពួកគេក៏ជំរុញឲ្យរដ្ឋាភិបាលសិក្សាពីស្ថានភាពតំបន់ដែលមានទំនាស់មុនសម្រេចផ
จามันตรีสังคมสวัสดิ์คาดประแฟนุปุลบรมจิตไม่ติดอัมพีได้กำรบปริเชิญนำปีปอนปีได้รัฐบาลบำรงตกตรึกบ้านบุคคลมีอำนาจหนึ่งชมวยมีเงียจออกงาตุนเทียนกับปริหุมปัตตบ้องทวีชีกรรมสิทธิ์ มันไตรสัตว์นุจัตถาตกรรมเพียบกับตนเทียนใดไปเชิญในจงชเนอุตเรนังนื้อดำบันป่วยมาเจอจบชเนสมดแคดประเสียนุกำปุ้งบรรตอการเมียนยังอนาถปไตจารุกนันยุดเชียริก้ามปีเรื่องนี้ มนตรีสำรับสำรวจอังการีกระดูกแขกเปรเซนุลูกบุญฤทธิ์ได้บ้านเจ้าปีนิตต์ดาวจงชเนอุตรัยเนคุมปะตรังกาปิดไงประหอตีมาเพย์ประมุยไข่อุสเพียเมียนกาพยาพาลกาบาสังเกตเขินถ่าได้กลมรบไปเชยชนำปีปอนปีได้รัฐาพิบาลและซาตุกหรือดาวอาญาทว่าแขกนิไทยรัสซาเตอร์เกกับตุนเตรียนดัดเรียนยกในปุจเรียเจโลโลหนึ่งหุมปอดระบองในเลยได้นุยางอนาธิปไตย ลูกบุญรัฐเมียนมันเตลซองไซจุปุสกามาเพียบกับเรียนได้กลมรบไปเชยชนำปีปอนปีถ้าตมโนจีอาจเมียนกาคุบคดเจริญคณะประปอนพระดามดอยมันไตรเมียนอำนาจชนะเจียดคละหายมันไตรคละเตี้ยกำปุ่งมำรากาเงียขนงรัตบาลแขกเปรเซนุโปรดเตียงเมียนกาคุบคดจีมวยชมวยเมียนเงียจีออกงาเจียดดำเตอปัญญาทัวแขกเปรเซนุมันบรรจงกำลังตุกสกัดบัลละมือนี่ เจียงนี้เตี้ยอัญญาทัวบานตุกบันไดออยประเชียประรัตมนตรีมีนำนายปีไซชมวยเมียนเงียจีออกงาบานจูนมนุกกับเรียนได้กรมรบไปเชิดได้รับบำรงตุกชนำปีปอนปีตระเกกับดัดเรียนยกได้หนึ่งบานซองเตะตุยตุยในเลือดตีต่างเจียงนุกแทนเตี้ยจอตายแต่แต่เด็ดสายทาชในนี่จิตในสตาร์ในสามเมียนตรีนุ่มเมียนจับสมมติหนึ่งเมียนลำบานคงเรียกกูจีซีสบายรีเรียดแต่สันดีไปเชิดก็อ้อใช้สมมติก็บ่มปุ่นบัดมองได้ซาเทนอวารัตที่มันต้องจอดหนึ่งกระทะ ลูกบุญรัดเจ้าท่าบอลละเมอกับเรียนใดกรมรบไปเชิญในจังชเนอุตรัยหนึ่งไปเชิญในดัมบันป่วยมาเจ้ามันเคยอย่างยาทัวปีสถาบันเปียปวนนามวยกล่าวมาวาดแขกประเสริฐปีไซมันไตรคันรัฐบาลไปเชิญเจดามจอกตุกสกัดนุติ การบำเพ็ญปารธานในโลกบุญรัฐปลุยบารมีอาจนอไม่ปะปอดาวิสัยเตชอนเนธงานากุดปรุติตังได้กรมรบไปเชิญในจวบหนึ่งชเนสมดจงชเนอุตรัยหนึ่งจวบชเนสมดเรียมปัญหาในได้มันไตรสำรับสำรวจสมาคมอาจฮอกแคดเปรเซนุเนสไรเจียบสเทียรีเมียนมันเตลสังไซท่า สกามาเพียบกับไปเชอเรียนได้กรมรบไปเชอชนำปีปอนปีหนึ่งสกามาเพียบกับเรียนได้ไปซาธิรณะในจวบสมดในจงชเนอุตรัยหนึ่งดับบอลปอยมาเจ้าตมโนจีอาจเมียนจวบเปียปอนมันไตรเมียนอำนาจคละในพนมปิงมันไตรคละกับปุ่งมารากาเงียในตามสถาบันรอดกรอมาวาดแขกประเสริฐนุหนึ่งชมวยเมียนเงียจีออกงาโดยเมียนกาคบคดใจพอประโยชน์เคลียร์จีและคณะประปอนเติบเมียนกาตุกสกัด เนี่ยสายสเทียรีสนาดาวลูรัตมันไตรกระทรวงกสิกรรมรัฐมันไตรกระทรวงปารธานปีไซประมุขดักนอมรัฐาภิบาลช่วยกาเปียกรมรบไปเชิญชนำปีปอนปีได้รัฐบาลบำรงตุกไอบานกุ้งวง เนี่ยนายโจตะกับเรียนไปต่างอ้อนั่งมุ่งเชื่อท่าเบอร์เขมียนเนี่ยนามวยเนยจีคอยขนองคืออัดอันเตรียนมาเนี่ยจังยำต้มเอาเมียนวิธีมาการจมพูดเนี่ยนายประพฤติบัตรมือตัดเรียนไปเชิญนั่งต้มเอาเมียนการปรามเตี้ยโตตุกใบเนี่ยนั่งไอซีเนี่ยนาเราในร้องคันรัฐบาลไปเชิญใครเปรเซนุลุกดีสพีเมียนประสาทาเหมือนไตรจุ่มเนี่ยสถาบันโลกกำปองจับสร้างสถิติจำนวนประเชียประรัตหรือเนี่ยโจตุนเตรียนการกลับได้กรมรบไปเชิญชนำปีปอนปีเมียนตีตั้งนครปัตรังสกปรีนุก
จุลินสถาบันนี่ครอบจอมนายนอมดอนประเชียรัฐได้ตือซีชนวลกับไรเนียปาริเวนในกรมรบไรเชยชนามปีปอนปีมาดองมากาได้
ដែលនេះកំពុងកដៅស្រង់ដើម្បីសុំធានាការបន្តពីគណៈជាការឯកទេសបានដល់នឹងប្រលូកប្រធានខ្ញុំក៏ប្រជុំទៅមិញតែដល់អត់បានដាក់ជាអនុវត្តច្បាប់អញ្ចឹងហើយយើងត្រៀមកម្លាំងទៅចាត់ការជាទឿនបញ្ហានេះអភិបាលខេត្តព្រះសីហនុលោកយុនមានប្រសាសន៍ថារដ្ឋបាលខេត្តនេះបានប្រជុំនិងដាក់ផែនការឲ្យមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធទាំងអស់ក្រោមអវ៉ាតខេត្តឲ្យចុះពិនិត្យនិងឈានដល់នាំខ្លួនអ្នកប្រព្រឹត្តបទល្មើសយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់យ៉ាងនេះក្តីក្រុមមន្ត្រីសង្គមស៊ីវិលយល់ថាបទល្មើសកាប់រានដីគម្របព្រៃឈើឆ្នាំ2002ដែលរដ្ឋបានរក្សាទុកនៅខេត្តព្រះសីហនុទាល់តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឬរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងចេញមុខអន្តរាគមន៍ឲ្យប្រើកណ្ដាប់ដៃដែកទៅលើជនប្រព្រឹត្តល្មើសទើបអាចជួយការពារដីគម្របព្រៃឈើឆ្នាំ2002និងដីព្រៃឈើនៅតាមមាត់សមុទ្រចុងឆ្នេរអូត្រេសអាចរក្សាបានគង់វង្សនិងមានប្រសិទ្ធភាពដែលនាយកជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុជាលោកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីប្រធានាធិបតី Washington ប្រជាប្រដ្ឋជាង 2,000 គ្រួសាររស់នៅលើភ្នំដងរែកខេត្តឧដុង្គមានជ័យចោតចៅសង្កាត់អូស្មាច់ថាបានបូមយកទឹកកណ្ដូងដែលជាជំនួយរបស់អង្គការទៅលក់ដូរខណៈដែលប្រដ្ឋកំពុងប្រឈមនឹងការខ្វះខាតទឹកប្រើប្រាស់លោកនាងកញ្ញានឹងបានស្ដាប់សេចក្ដីរាយការណ៍ពុស្ដាអំពីរឿងនេះនាពេលបន្តិចទៀតនេះចាននៅខេត្តបៃលិននៅនោះវិញប្រជាប្រដ្ឋមួយគ្រួសារនៅសង្កាត់បរយាខាចាប់ប្រកាន់ស្នងការនគរបាលខេត្តថាអាងកំណាចជាមន្ត្រីធំទៅរំលោភយកដីប្រជាប្រដ្ឋទូចតាចមកធ្វើជាកម្មសិទ្ធិតខ្លួនដោយខុសច្បាប់ក៏ប៉ុន្តែមន្ត្រីនគរបាលដរងការចាប់កាន់នោះបដិសេធឲ្យអះអាងថាដីដែលមានទំនាស់នោះគឺជាកម្មសិទ្ធិស្របច្បាប់របស់ខ្លួនសូមស្ដាប់សកម្មភាពរបស់លោកហុំចម្រើនពលរដ្ឋមានទំនាស់ដីធ្លីនៅក្រុងបៃលិនស្នើឲ្យអាជ្ញាធរខេត្តបៃលិននិងមន្ត្រីពាក់ព័ន្ធបើកការស៊ើបអង្កេតលើករណីនេះឲ្យបានសុក្រិតនិងយុត្តិធម៌ពលរដ្ឋភាគីទំនាស់រស់នៅភូមិបោះហុយសង្កាត់បោះយកាក្រុងបៃលិនគឺលោកច័ន្ទថានីឲ្យដឹងនៅថ្ងៃទី26ឧសភាថាស្នងការនគរបាលខេត្តបៃលិនឈ្មោះជាច័ន្ទដិនបានជីកស្រះទឹករំលោភយកដីរបស់លោកទំហំទទឹង42ម៉ែត្រនិងបណ្ដោយ50ម៉ែត្រស្ថិតនៅភូមិអូរ៉ាលឃុំស្ទឹងកាច់ស្រុកសាលាក្រៅធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកអះអាងថាដីនោះកាលពីឆ្នាំ2003លោកបានទិញពីពលរដ្ឋម្នាក់ឈ្មោះមាសសុខុមដោយមានអាជ្ញាធរមូលដ្ឋានចុះហត្ថលេខាត្រឹមត្រូវតែយើងមានច្បាប់ទម្លាប់ហ្នឹងគឺគ្រប់គ្រាន់ទាំងអស់ប៉ុន្តែក្រោយមកហ្នឹងជាចំណិនហ្នឹងគាត់ទៅធ្វើអភិវឌ្ឍខែស្ងួតលើហ្នឹងលើដីរបស់ខ្ញុំហ្នឹងហើយកាយដីរបស់ខ្ញុំហ្នឹង3-4សាធ្វើឲ្យខូចជ្រុងជ្រាយគាត់ជីកស្រះនៅចំកន្លែងហ្នឹងតែម្ដងហើយពេលដែលខ្ញុំទៅសុំអន្តរាគមន៍ពីខណ្ឌពីស្រុកពីនេះហ្នឹងទៅទុកស្កាត់ហ្នឹងគឺអត់មានទុកស្កាត់បានទេដោយសារខ្លាចអំណាចរបស់គាត់ឆ្លើយតបនឹងការចោទប្រកាន់នេះស្នងការនគរបាលខេត្តបៃលិនលោកជាច័ន្ទដិនមានប្រសាសន៍ថាដីទំនាស់នោះជាកម្មសិទ្ធិរបស់លោកដោយមានឯកសារការកាប់ត្រឹមត្រូវគឺពុំបានទៅរំលោភយកដីរបស់ប្រជាពលរដ្ឋណាម្នាក់មកធ្វើជាកម្មសិទ្ធិដោយការចោទប្រកាន់ឡើយប្រហែល10ឆ្នាំនឹងមិនមានរោរឿងទៅមករោរឿងអីក្នុងឆ្នាំនេះវាអត់ដែលមានដល់ហើយដីគាត់ឃើញថាត្រុំបទលខាងនេះទួលអ្នកនេះទួលអ្នកនោះដល់ហើយខ្ញុំថាអញ្ចឹងយកប្លង់អាអ្នកដែលជាប់គ្នាមកមើលមានអត់មានប្រកាន់ដៃគាត់ហើយនឹងតែឯងវាអត់មានប្លង់ត្រុំបទលហើយនិយាយទៅអ្នកជិតខាងវាអត់មានជាប់ព័ន្ធអត់ដឹងនៅណាតាក់ទងនឹងបញ្ហានេះដែរអនុប្រធានភូមិអូរ៉ាលលោកប៊ុនចាន់វុធីអះអាងថាដីទំនាស់នោះដើមឡើយជាកម្មសិទ្ធិរបស់លោកមាសសុខុមប្រកាសមែនលោកបន្ថែមថាកាលពីឆ្នាំ2003លោកបានចុះហត្ថលេខាទិញលក់រវាងលោកមាសសុខុមមន្ត្រីប៉ូលីសនៃស្នងការនគរបាលខេត្តបៃលិនជាមួយលោកចាន់ថានីប៉ុន្តែលោកថាអ្នកទាំងពីរពុំបានបញ្ជាក់អំពីដំណ ্লাই លក់ប្រាប់លោកនោះទេអានេះទៅពេលក្រោយមកគាត់មានផ្លង់មានអីអានឹងក៏ខ្ញុំអត់បានយល់ដែរប៉ុន្តែខាងលោកជាចន្ទឹងនឹងហើយក៏ខាងណាចេញផ្លង់ហើយអានឹងក៏ខ្ញុំអត់បានដឹងដែរពីបញ្ហានឹងអានឹងក្នុងការដោះស្រាយនេះដែលគាត់ថាក្នុងនាមខ្ញុំជាពីមុនមកខ្ញុំជាមេភូមិនឹងនៅនឹងខ្ញុំបានដឹងឮដែលខ្ញុំដឹងឮនឹងថាពីរនាក់នឹងបានទិញដីនឹងពិតប្រាកដប៉ុណ្ណេះចឹងណាមន្ត្រីស៊ើបអង្កេតអង្គការលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថាករណីនេះភាគីទាំងសងខាងគួរទុកដីទំនាស់ឲ្យនៅទំនេរមួយរយៈសិនដើម្បីមន្ត្រីស្ថាប័នពាក់ព័ន្ធដោះស្រាយឲ្យបានជាប់សពគ្រប់ថាជាកម្មសិទ្ធិរបស់បុគ្គលណាមួយទើបមានសិទ្ធិកាន់កាប់ដីនោះបាន
chẳng dương không chăm ra đọc ra chân bà ca na dân xuất sai chẳng bằng đây tha môn phê đọc ra dân mà nâng tha chìa căm là kết bọn nhà nạp và con chẳng bằng đây tha chìa ca làm lộn một phiên hát bố dân mơ tớ ở vầy không tạch lương nâng kia kì mươi mươi nó tạch tha bọc luôn hả nó tha bọc luôn chẳng thế dân trao ca ai kì xa cho anh tiết làm bây giờ ca chạch ca tam phâu chức bắp ករណីទំនាស់នេះកន្លងមកភាគីដើមបណ្ដឹងធ្លាប់ប្តឹងទៅអាជ្ញាធរឃុំស្រុកនិងខេត្តប៉ៃលិនតាំងពីឆ្នាំ2006តែពុំទទួលបានលទ្ធផលនៅដើមឆ្នាំ2016ដើមបណ្ដឹងបានសម្រេចប្តឹងទៅសាលាដំបងខេត្តដើម្បីដោះស្រាយតាមផ្លូវច្បាប់ម្ដងវិញប៉ុន្តែតុលាការពុំទាន់សម្រេចថាយ៉ាងណានៅឡើយខ្ញុំបាទហុំចម្រើនវិទ្យុស៊ីសេរីពីខេត្តបាត់ដំបង ចាលោកនាងជាទីមេត្រីអ្នកត្រៃជ្រើសអាអង្គថាអាញាធមូលដ្ឋានថ្នាក់ក្រុងស្រុកនិងខណ្ឌកំពុងត្រូវការជំនាញផ្នែកគ្រប់គ្រងសម្រាមនិងការសំណល់រឹងដើម្បីរៀបចំផែនការគ្រប់គ្រងកាកសំណល់ឲ្យមានប្រសិទ្ធភាពចាអ្នកត្រៃជ្រើសយល់ថាអាញាធមូលដ្ឋានមានតួនាទីសំខាន់ដើម្បីរៀបចំផែនការប្រមូលសម្រាមនេះលោកសានសើររីកាព័ត៌មាននេះ លោកមិនមនីអ្នកសរសេររបាយការណ៍អង្គការស្ដីពីការគ្រប់គ្រងសម្រាមសំណរឹងដោយរដ្ឋបាលថ្នាក់ក្រុងស្រុកសង្កត់ធ្ងន់ថាការប្រមូលសំរាមកាក់សំណរឹងនៅមិនទាន់ត្រឹមត្រូវតាមស្តង់ដារដែលបណ្ដាលឲ្យបញ្ហាសំរាមនៅកម្ពុជាបន្តជារឿងឈឺក្បាលលោកមនីសង្កេតឃើញថាការជញ្ជូនសំរាមទៅតាមតំបន់ប្រជុំជនកន្លែងទេសចរនិងផ្សារមិនទាន់ស្មើភាពគ្នា ការវិភាគនៃការប្រមូលសំរាមមិនទាន់ច្បាស់លាស់បណ្ដាលឲ្យសំរាមហូរហៀរហើយកន្លែងផ្ទុកសំរាមមិនទាន់ដាក់បានត្រឹមត្រូវលោកមនីបញ្ជាក់ថាសន្តាគារខ្លះឲ្យថ្លៃឈ្នួលប្រមូលសំរាមច្រើនលើថ្លៃធម្មតាដើម្បីឲ្យគេជញ្ជូនសំរាមចេញទៀងទាត់ពេលវេលាក៏ប៉ុន្តែប្រជាពលរដ្ឋដែលឲ្យថ្លៃឈ្នួលធម្មតាអ្នកប្រមូលសំរាមមកជញ្ជូនយឺតបើយើងប្រមូលសំរាមកន្លែងណាដែលប្រជាជនរស់នៅនោះគឺរឿងមួយដ៏សំខាន់ណា
ៃសម្រាមឡើងវិញហើយលោកថ្លែងថាសម្រាមនេះក៏ចូលរួមឲ្យមានការប្រែប្រួលអាកាសធាតុពិសេសថង់ផ្លាស្ទិកដែលកប់នៅក្នុងដីធ្វើឲ្យដីចំការខូចមិនអាចដាំដំណាំបានរបាយការណ៍អង្គការបានរកឃើញថាការប្រមូលសម្រាមនៅតាមក្រុងស្រុកដោយក្រុមហ៊ុនឯកជនចុះកិច្ចសន្យាប្រមាណ 72% ពិសេសបាននៅតាមផ្សារអ្នកម៉ៅការផ្សារឬភាសីផ្សារជាអ្នកប្រមូលសម្រាមក្រុមហ៊ុនភាគច្រើនទទួលបានកុងត្រាពី1ឆ្នាំទៅ30ឆ្នាំដើម្បីប្រមូលសម្រាមខណៈក្រុមហ៊ុនទាំងនោះមិនទាន់មានផែនការនិងយុទ្ធសាស្ត្រគ្រប់គ្រាន់ក្នុងការគ្រប់គ្រងសម្រាមរបបកំហើញនៃការអង្កេតក៏រកឃើញទៀតថា 53% នៃក្រុមប្រឹក្សាក្រុងស្រុកមិនទាន់មានទំនាក់ទំនងរវាងគ្នានឹងគ្នាដើម្បីសហការគ្រប់គ្រងសម្រាមហើយមានតែ 28% នៃក្រុងស្រុកដែលមានរណ្ដៅចាក់សម្រាមរួមគ្នាអគ្គលេខាធិការនៃសម្ព័ន្ធជាតិឃុំសង្កាត់នៃព្រះរាជាណាចក្រកម្ពុជាលោកពុកសុគន្ធារាមានប្រសាសន៍ថាក្រុមប្រឹក្សានៅថ្នាក់ក្រោមជាតិពិតជាខ្វះជំនាញបច្ចេកទេសគ្រប់គ្រងកាកសំណល់ដែលរារាំងពួកគាត់មិនអាចឲ្យចូលរួមពេញលេញរៀបចំនិងអនុវត្តផែនការគ្រប់គ្រងកាកសំណល់ដូច្នេះចាំបាច់ត្រូវធ្វើម៉េចអាធនធានមនុស្សដែលនៅមានការខ្វះខាតនឹងត្រូវពង្រឹងសមត្ថភាពរបស់គាត់អនុរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃលោកលេងវីថ្លែងថាវត្តមានរបស់អង្គការសង្គមស៊ីវិលរួមចំណែកជួយសម្របសម្រួលឲ្យមានការគ្រប់គ្រងសម្រាមនិងកាកសំណល់រឹងឲ្យបានល្អលោកលើកឧទាហរណ៍ពីមូលនិធិខុនរ៉ាត់ដែលកំពុងសហការជាមួយអាជ្ញាធរខេត្តបាត់ដំបងដែលជាលទ្ធផលខេត្តបាត់ដំបងទទួលបានចំណាត់ថ្នាក់ល្អផ្នែកគ្រប់គ្រងសម្រាមនិងសំណល់រឹងលោកលេងវីបន្ថែមទៀតថាការរៀបចំរដ្ឋបាលរាជធានីស្រុកខណ្ឌដើម្បីអភិវឌ្ឍចេរភាពបែបប្រជាធិបតេយ្យវិមជ្ឈការគឺការធានាគុណភាពជីវិតនៅតាមមូលដ្ឋានហើយការគ្រប់គ្រងសម្រាមបានល្អក៏ជាផ្នែកមួយនៃការធានាគុណភាពជីវិតប្រជាជនយើងកំពុងតែរៀបចំដើម្បីឲ្យមានជាការផ្សព្វផ្សាយសាធារណៈណាពីផលប៉ះពាល់រួមសហការជាមួយនឹងបណ្ដាក្រសួងស្ថាប័នដែលមានសមត្ថកិច្ចទាំងអស់ហ្នឹងនេះពេលថ្មីៗនេះរដ្ឋាភិបាលបានបញ្ញាផ្ទេមុខងារនឹងថវិកា5លានដុល្លារអាមេរិកដល់ក្រុងទាំង26ដើម្បីគ្រប់គ្រងកាកសំណល់ហើយក្នុងមួយឆ្នាំមួយឆ្នាំសាលាខេត្តស្ទឹងត្រែងផ្ដល់ប្រាក់3លានរៀលដល់អាជ្ញាធរមូលដ្ឋានតាំងពីឆ្នាំ2011មកដើម្បីរៀបចំគ្រប់គ្រងកាកសំណល់និងសំរាមខ្ញុំសាមសិលវិជូអាស៊ីសេរីភ្នំពេញចាលោកអ្នកនាងជាទីមេត្រីពីខេត្តកំពង់ឆ្នាំងអ្នកភូមិស្ដុកកបាសស្រុកលាភៀសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះអាជ្ញាធរដែលមិនបានគិតគូរធ្វើផ្លូវនិងជួសជុលស្ពានចាស់
ចាប់រត់នៅក្នុងភូមិបានរៃលួយគ្នានឹងខ្លះចូលរួមពលកម្មដើម្បីឆ្ការព្រៃហើយនឹងជួយគ្រឿងចាក់កាយដីធ្វើផ្លូវចូលទៅក្នុងភូមិរបស់ពួកគាត់ចាលោកចិនជេថារេការ អ្នកភូមិក្មេងចាស់ប្រុសស្រីនឹងមានជនពិការផងបានជួតក្រមាលើក្បាលនិងខ្លះស្ពាយដបទឹកដោយដៃកាន់កំបិតកាប់ឆ្ការព្រៃរយៈពេល 6 ថ្ងៃហើយកើតមកដល់ថ្ងៃទី 26 ខែឧសភាមេភូមិនិងពលរដ្ឋថាតាំងពីឆ្នាំ 2001មកសំណើសុំស្ពាននិងផ្លូវលំមួយខ្សែប្រវែង 550 ម៉ែត្របានលើកឡើងនៅក្នុងកិច្ចប្រជុំថ្នាក់ឃុំវេទិកាសាធារណៈរហូតដល់ធ្វើសំណើភ្ជាប់ស្នាមមេដៃពលរដ្ឋទៀតផងប៉ុន្តែគ្មានលទ្ធផល ពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋជាច្រើនអ្នកទៀតដែលកំពុងការប្រៃប្រមូលដបចោលនៅម្ខាងផ្លូវលំគឺលោកស្រីនៅសឿនមានប្រសាសន៍ថាគ្រួសារគាត់និងអ្នកភូមិលំបាកធ្វើដំណើរតាំងពីឆ្នាំ 1682 ទៅពួកគាត់នាំគ្នាលើកផ្លូវនិងជួសជុលស្ពានឈើចំនួន 6 កន្លែងនេះស្ទើររាល់ឆ្នាំ លោកស្រីថានៅរដូវវស្សាកូនសិស្សនិងពលរដ្ឋឈឺថ្កាត់យកប្រឡប់លំបាកធ្វើដំណើរកាត់ផ្លូវនេះយ៉ាងខ្លាំងនៅភូមិឆ្នើទៅតែអ្នកបានឃើញបានឃើញញាតិធ្វើណាគេមកជួយឈើចេះតែនឹងប្រជាជនគ្នាឯងយើងចេះតែឈឺទៅឃើញក្មេងៗវាពិបាកទៅសាលាពេកទៅអត់ចិនទៅតាំងពីអង្គទៅទៅដល់នៅវាអត់ចិនម៉ោងអញ្ចឹងណាហើយខ្ញុំគ្នាសហការគ្នាឈឺទៀតថ្នល់នេះអើវាកាន់ជាតិ ចំណែកមេភូមិស្ដុកកបាសលោកស្រីសរុនថាពលរដ្ឋក្នុងភូមិចំនួន៥២គ្រួសារបានរៃលួយគ្នាក្នុងមួយគ្រួសារ២ម៉ឺននិងគ្រួសារខ្លះឈានដល់១៥ម៉ឺនរៀលដើម្បីជួលគ្រឿងចាក់កាយដីធ្វើផ្លូវក្នុងមួយថ្ងៃតម្លៃ១លាន១០ម៉ឺនរៀលហើយផ្លូវនេះត្រូវធ្វើជាង១សប្តាហ៍ទើបហើយថ្នល់នេះអាចធ្វើរួចនៅមុនរដូវវស្សាឆ្នាំនេះតែស្ពាន៦កន្លែងដែលបានចាក់ដីលុបមកនៅតែត្រឹម៣កន្លែងនោះមិនទាន់មានលុយធ្វើន
ลองมอคือขนมรดาวซาคือเมียนตึกลิกจุ่มวิ่งจังยูบอุปสรรคมวยคือพอลำบากของกาเพิ่มลายเต่าตีตาตีปีคือพอลำบากของกาเซ่เต่าเป็นวิจีนเอาตลาปทอมเอาเปลี่ยนเอาแต่นุเชียไลนึงเชียไลบุญลีคนแทนวิทยาจึงนั้นประเทศมุนตีอาภิวัตจนบอดขาดกุมโปงชนังลูกเลียงเซิงได้เจาะเมื่อสแกมเพียบเทอร์พลาวระบอบปรวัตินี้ได้ปฏิเสธมันอธิบายอย่างแน่เต๋อได้ลกรองแชมป์ยุบอลปีแข่งดำนางเรียสันจำนายดำนางเรียมดลขาดกุมโปงชนังโกตาปีกเนียปะประจีจนกัมพูชีคือเนสไรกายจานมุนีทลายท้าเนสไรบานร่วมจำนายเจตวิกาสกอสางพลาวบังไฮประวัยปีรอยแมทจำนายปัญหาสเปียนวิงเนสไรมันต้อนเฮียนทีเนียอย่างแน่จมปัวปรวัตินุเต๋อปันใต้เนสไรหนึ่งขัดคำดอสไรปัญหานิจูนปรวัติเต็มดำนางแกหลับตะเพียบเจาะสไนส่วนมันชมบ้านชูชมในสำนักจมูกกดหายหายกดกับบ้านไอ้ตะเพียบจมูกยมแซงตะมุกสบายเรียดโดยกดกระทาตัวใบทับภูมิกดมันตอนบ้านเมียนกาอภิวัตไอ้ตอนเปลไอ้กระดาษสันใต้อย่างนั้นก็กาอภิวัตน้องเมียนที่มันตอนมันซอกเช็ดตะดอกอะไรกดได้ยังนะจ้าหนึ่งโยปัญหาหนึ่งเตอร์ปุเพชาหายหนึ่งเจ็ดตรงเตอร์คังรีอธาบาตามใบไอ้ลูกจุยเป็นเมือตะตาหลักเพียบนาเมื่อพูดสกบานังกรมปรวัติฮะเมียนมนุมันตั้งเชียงดับแปมเนตเต้บานกรุธนาใบกบานังบาจังจุมนี้โดยสาทแผลปีเลสเปียนเชอร์ปัจจุบันปรวัติมวยจำนวนคลายรออ้านังฉลองสเปียนนี้ให้ซบจัดเพื่อดำนาตามพลาวเวียงเชียงดับกิโลเมตรดำใบเติบซ่านังมโนสกเพียบปูเกธาบะพลาวนังสเปียนนี้เพื่อรู้ปรวัติอาจเพื่อดำนาเติบซ่าหรือมโนสกเพียบแต่จำง่ายประหารประมวยกิโลเมตรปนอขยมบาทจันเจธาวัชุอาซีเซไรปีแคดกำปงฉนังจานลงหนักสำหรับจตีเมตรัยอุดดำสนองก้าองกาตะปิเชียเชียตตัวบรรทุกจนเพลคล้วน UNACO กรงบรรจุนจนเจ็ดเพลตมงแต่งาจำนวนดับใบเนี้ยได้รัฐาปิบาลบ้านสำรับรอสัตจจนเพลคล้วนการปิดดำฉนำปิปอนดับประมุ่ยแต่ประเทศฟิลิปปินส์ในท้ายศกนี้มันใจจอนขปัวภายในปอดเมียนสาธารณะประจำดับบ้อนในองค์การยูเอ็นเอซีโอเนี่ยเนียงวิเวียนตันมันจะปรับตามซาอิเล็กทรอนิกส์กับพิมพ์สมันธาจนเจียดเพื่อเต็กมงแต่งงาแต่งนุ่งนั่งกับตัวบ้านการตำรวจบ่มร้องชีวภาพนั่งกันหลายขณะในปีองค์การยูเอ็นเอซีโอ
ประเทศนายกฐานจนเพื่อคล้วนกระทรวงมหาดไทยลกตันสกวิเชียทลายถาเมียนจนจีดเพื่อตั้งมองแต่งาเชียงมรอยกายสมบูรณ์เนี่ยเตี้ยกำปองถนัดนักบรรดาซ้ำในกัมพูชีดำใบสไนร็อกสัตว์ฉลองก้าวในประเทศใบจากจนจีดมองแต่งาแต่งดำใบเนี่ยนี่คือจุดกรมดำบงได้รัฐบาลกัมพูชีบานทำรัฐบาลสัตว์จนเพื่อคล้วนมาตอบไปปุ๋ยเก๋ให้นั่งมองแต่งาจิตรานกรมเตี้ยบานรถเพื่อคล้วนไปประเทศเวียดนามสำหรับโจมกกัมพูชีก้าวไปจงชั่งไปปอนดำบงคือกล่าวหาพ่อทางเก็บคล้วนไปการทตกบกมันนิ่งรบว่าอาณาโทเวียดนามโลนันยังกัญญาเติบบานทรัพย์ปรมีนประจำทั้งไงรบบอฟชูอาซิสไรได้ริบจำชูนันยังเขยมไมสเทนีส่งโลนันยังกัญญารงจำทรัพย์จากไรเรกาเซมเซนเทียดนักน้องกาบซ้ายรบบอเยอะเนเปิลบันเต็ดเนี่ยจากโลนันยังกัญญาหนังประยมัดนะสำหรับจิตติเมตรีในขนมกาบสายเชื่อปันต่อติดเดียดนี้ยังขยมมินสกเรกาปุษลาปราวตัมปีไปเชื่อประวัติในโอสมัดเจ้าจังสังกัดถาบมยกตะกันดงลุกกันนักได้เนี่ยพุ่มเชียงปีปอนโกซากำปงขวัดตะปราปราองค์การสังคมสิเวอร์ริโกนายาทอคาตเซียนุถาบ้านขบคัดจมวยชมุ้นรุมโลบยกได้ดับบันไปกลางกลางให้ในจงกรรมวิธีลงนั่งบานทรัพย์ปอดเมียนบรรจบส่งบัญชีหลวงดำเนินกัญญาสำหรับสกเรติกาแต่งนิชีบรรดาบรรทบดาวิเมตรัยสกเรติกาพฤษดาจาโลนะสระจิติเมตรัยปิชิปรัตเชียงปีพรกุศารวนเลอพนมดองไร้สังกัดโอสมัดแคดโอดอมินเจในตะประชมมกตังกาขวาขัดตักปราปราณไหลบาตัวใบจมีนเพลียงบานทะเลเชียบันตอบันโต๊ะกอดดอยกรมเนี่ยพุ่มจับประกันจากสังกัดโอสมัดถาบานเฉลียดเกงยกจำนั้นดอกบานบ่มยกตะกันดงได้ชีจมนุ้ยระบอบองกาสู่อาหลุดโดสำหรับประหยัดตัวคล้วนได้เหมือนบานใจจุนเอาเนี่ยพุ่มปราปราชาลูกห้องสายยุทธิกาปุษดาจุมวิ่งเรื่องนี้ประชีพประวัติเราพุ่มมังกรกิริประมาณเชียงปีรอยกรุษาสำแดงการมันสบายจัดเชื่อมวิจาวสังกัดโอสมัดตีปุกีจอดประกันทาปัจจุบันเราปีแดนประชีพประวัติรู้เราเลือกนองพนมกึ่งปงตายควาตึกใบเชี่ยลูกเจ้าสังกัดเฉลียดยกอันดงตึกได้เชี่ยอำนาจระบอบองกาโซอาจิจออยปลายประสำหรับสาธารณะตูดฟื้นจีระบอบไอกระจุนให้ดักมอเตอร์บ่มยกตึกลุออยประชีพประวัติตะเวงบรอเนภูมิกิริเมงกลมาเนขนงชำนาญจิจารันเตียดคือโลกฤทธิโลกอาอังการปิโรซิลทงไงประหอตีมาเพยประมวยไขอุสเพียธาปัจจบันประตูใบจมีนเพียงเคลียคลักคลาหายก็ดอยก็ครูซาบอโลกนังเนภูมิจิจารันเตียดนู่แต่ประชมมกนังกาควาตึกปราประนาวลอยโลกฤทธิสำแดงกาอันชัดจมปูเจ้าสังกัดโอสมัยได้ยกอันโดมวยระบอองกาโซอาชิดขบายสลาสังกัดตัวอโกนบ่มตึกลุจีเรียงรอลทงไงลำล่างก็บ่มทงไงล่างก็บ่มอย่างนี้ล่างก็บ่มบ่มรอลทงไงแต่กี่บ่มลูกแมนมาแบบย้ำมาระยะตาก็ลองเมาติงเกตไปจีจุนอันนี้จิตตู้เต้เพื่อช้างคือติงเกตบังคองหมักหายสลบเต้ไปโจลไปเกี่ยมมาเพย์เมินบังไปจับบอลนี่คือไปจีจุนอันนี้โรซีมาเตรียมบ่มร้องเพย์แต่เรื่องตักลูกเนี่ยแต่เรื่องตักประชีพประวัติดังทานเอาสังกัดโอสมัยกันลองหมอกคือองกาโซอาบันจิจอันโดงจำนวนปีคือมวยเอาเจ็ดสลาสังกัดหนึ่งมวยเตียดนกนงภูมิกิริมงกลปัจจุบันอันโดงแตงนุคือเจ้าสังกัดโอสมัยบานออยโกนระบกวาดบ่มยกตึกลุ่ไออันโดงมวยเตียดคือมัจฉาไดโลกันกับบ่มยกตึกลุ่โดยขณีมันใจใจออยสาธิรณะบานปราปรตีนูสังกัดโอสมัยเลยขนองพนมดองไรจับตังปีอมลองไข่เมซาระหดหมกดอลเชียงเปียกันดาลไข่อุสพีคือเมียนกาควาตึกปราประยางคลังระหดดอลอัญญาโทไข่หนึ่งกองกำลังประดับอาวุธระบบรถทาพิบาลบันปรารถยนต์จำนวนดับเครื่องดักตึกลางยกตัวใจจูนเนพุ่มจีเรียงรอลทั้งไงปนตายสกามาเพียบดักตึกยกตัวใจจูนเนบันปะระยะเปลี่ยนเชียงมวยสัปดาห์หมกหายบรรทัวปีเมียนเพลียงเคลียหายเมียนตึกดอกเราตามกันไลน์คลาคลาหมอกเจ้าสังกัดโอสมัยลูกเพิ่มสำอาดบานปะดิแซดเจ้ากาจอดประกันระบบเนี่ยผุ้มได้ทารูปโลกบานยกอันดงตึกจีอมนอยระบบองกาตัวอ้อยโกนบ่มตึกลุ่นุคือเชียกามันปฏิ
ลูกเจ้าสังกัดเมียนประสาถาจับตังตายปีคายเมษาหมอกอัญญาโทสังกัดบ้านดอสนอบได้เจงปีอันโดงแดนองกาโซอาจิจออยนูหอยดักมอเตอร์จำนูดำใบบมยกตึกตัวใจจูนประชีพปรวัตเจียงปีปอนครูซานูขนงระดาวแดนสอดตึกคลังปนตาริยะเปลเชียงมวยสัปดาห์จงกรอยหมอกนี่คืออัญญาโทสังกัดชบตัวเขาเตาเลือกาบมตึกอันโดงใจจูนประชีพปรวัตโดยอัดเกิดคลายเตียดหายปีปลูเมียนเพียงเถื่อดอกตึกนกันลายคล้าได้เนี่ยภูมิไอตัวรกดองตึกยกหมอกปลาปลาบานดอยคลุนไอลูกเพิ่มสำอางจานเจ้าถ่าบรรทัดปีอัญญาโทชบบมตึกใจจูนประชีพปรวัตหมอกคือเนี่ยได้เอาจิตอันโดงบานติงโมเตอร์หมอกดะหายบานเนี่ยนาเตากาตึกปลาปลาเตาช่วยเจงลอยไทรอักิสนีหนึ่งไทรโมเตอร์บอกกี้มันเป็นลูกเจเนียลุตึกนุตีเนี่ยในสบายมาจานโดงนั่นคือก้อนต่อจะอยู่ก็ติงดักมาเจอมาก็ตั้งในที่บริษัทก็ควักฮะก็อาจจะโยบายก็จะลุยไฟคลื่นมากดในกดบูมขย่มมือตุ่มน้องคือดอกไฟบูมออยก็อาจจะลุยจำตุ่มในลุยออกเจริญนะพอเลยกลมเกลียวเนี่ยโคตรเนี่ยปีเนี่ยขย่มตุ่มในขัดการทุนไอเจควักฮะมันติดจึงไปบุญตามปอนเลยตู้ยังนาปลรอดภูมิกิริมังกรมาเนี่ยโนตายอ่างทาลกเจ้าสังกัดโอสมัยปัจจุบันยกตึกอันดงนกบายสลาสังกัดออยกูนบูมตึกลุ่มแมนมันแมนเชียการดำเราออยประชีพประวัติช่วยเจงไทยเพลิงหรือก็ไทยมอเตอร์นุ่งลายเกลือมวยบดงสมานังรำร้อยเลยขมายบดงตอนมกนุ่งคืนไม่คุ้มตัวแต้มดองบาลานดงมวยเทียบกีบาร์กอยประชีพประวัติแต่บางกรุกรงอันดงโซอาดโบนั่งไงเกด่าลวกไม่พุ่มกรีมกุลโลกซึนสกมก็อ่างประหะประหารหนึ่งประชีพประวัติได้ท่าอันดงตึกจำนวนปีได้เจี๊ยจำนวนระบบอังกาโซอาจิจออยโนคือปัจจัยเกกปงยกตัวเฟอร์ชีวกรรมตัวคลุนแมนลูกมีภูมิกรีเมงโกลบัญเจธาปัจจบอนเนภูมิรบโลกเมียนประชีพประวัติเชียงปีรอยครูซาได้กำปงควาตึกปราปราปนตายปุกเกมันเมียนประตุติงตึกอันโดงจังปีนุตีปีปลูกเกลุตึกคลายเปย์สกัดตุติงตึกปีกันไลช่างไงช่างไงเวงกีอันเมียนใจกีอันเมียนยาวคลายคลื่นในกีลุตำรงเชื่อมทานลุผู้ไอเนี่ยในจุ่มเวงนั้นวิอัดบานเปล่าตีดูยมเลยไอนั้นเอาไอกีมาท่องมาเมินยังกีอัดโบมาตีกีโบมาเนี่ยกลายเป็นปีเมินใบเมินในยังปีเมินในยังเดินมาเมินปลาเมินยังเดินอัดสบายใจได้บ่โอ้ยเนี่ยยังในจุ่มเวงโดงจินโดงกีมันเอายังเปล่าวิจิวอาซีเซรัยมันอาจสวายโรกาเตะตรงชิมุยองกาโซอาดำใบสมปฏิกรรมจุมวิญเรื่องนี้บ้านทายังนานเอาหลายนอกทั้งไงประหอตีมาเพยประมุยคายอุสพีเนี่ยสำรับสำรูลสมากุมกาเปียสันมนุอัดหกคายดดดอเมียนเจยลูกใส่นารินยลถากาได้เจ้าสังกัดโอสมายกวันดงตึกได้เจียจมุยระบอองกากราวรถทาพิบาลสำรับบำราประยอยสาธิรณะตุลุตึกดำใบกำไรไอกระจนโดยนี้คือมันตรำเต้าตีลูกใส่นารินอัมพิวเนียวอ้อยอัญญาทอกรงสำราญหนึ่งไข่ดอดอเมียนเจยกูจัดวิธีนาการบรรชบสกรรมเพียบนิจิบันต้อนดำใบจีเวียงกับอ้อยปะปอลดอจัดจัดมาจากจำนวยเซิงเตียดยมห้องสาวยุทธเวชิวอาซีเซรายเรกาปีไข่เสียมเรียบมันไตรองการสังคมสิวัลมันตอริกนอันยาทอคาดปัสยานุในบ้านขบคัดจมุยชมุนจังบ้านกรรมสัตย์ได้คลี่เจริญขณะประป้อนรวมโลกยกได้ลำบันไปกลางกลางในคุ้มตักทลาสรกไปนุบยามันไตรจมีรัตบาจุลพัลตัวสกวาท้าปัจจุบันการในจังพลังกรรมสัตย์ได้คลี่ต่อเอาบุกโกลังกรมหันไอกระชุนในลำบันไปกลางกลางตุ่มหุ่มเชียงมวยป้อนหัตตาหนุ่มแมนจะสมสดับรายการบันลุกได้ในจุดชี้อันปีปัญหานี่มนตรีสังคมสิเวลตุตุดาวโลนิยรมนตรีฮุนไซนึงรัฐมนตรีกระทรวงเปียปอนเมนกระทรวงการศึกษากระทรวงปารทานหนึ่งกระทรวงเรียบจำแดนใดนกโกรุปนัยกรรมหนึ่งสำนังเจดามจุยไทยรซาได้เปรย์กองกลางเชียงมวยปอนไฮตานคุมตะคลาสระเปรย์นบใบบานกุ้งวงประเทศอังกาสราวจิเรียวเจียกัมพูเจียหรือฮาวกาทาซีอันโรซาคาแคดประเซอนุลกซอกสคมบางฮานกาปรวยบารมเนเปจอกปินเนจแสดงดอนมูลทานเคินเกลืองจะระบักกรมหุนชูบำพลายในเปรย์กองกลางจมรกไตรสมบัติปูดยางอนาเทปไตโลตุตุดารัตมันไตรกระทรวงปารทานกระทรวงเรียบจำแดนใดปีไซประมุกดักนอมช่วยเมียวิทยาการตกสกัดสกามาเพียบบำพลายเปรย์กองกลางเชียงมวยปอนไฮตาโนคุมตะคลาอ้อยบานกุ้งวง
ជាងនេះទៀតក៏ត្រូវកោះអញ្ជើញអតីតប្រធានមន្ត្រីសរយោដីខេត្តប្រសិញ្ញុនិងអ្នកជាប់ពាក់ព័ន្ធដទៃទៀតដែលបានខុបខិតចេញប្លង់កម្មសិទ្ធិដីធ្លីជូនបកគលឬក្រុមហ៊ុនឯកជននៅលើដីមានដោះព្រៃកោងកាងឈានដល់ផ្ដន់ទាទុះនិងដោះហូតដីព្រៃកោងកាងមកឲ្យរដ្ឋគ្រប់គ្រងវិញ ព្រោះតាំងអលោកឃើញត្រាប់ហើយឃើញដល់ការឈូសឆាយព្រៃកងកាងលុបដាក់ទឹកទីអស់ដូច្នេះសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចរដ្ឋបាលជលផលក្រសួងបរិស្ថានដែលចុះមកពិនិត្យមើលសូមឲ្យមានវិធានការតាមផ្លូវច្បាប់ឲ្យបានតឹងរឹងបំផុតពីព្រោះដីសាធារណៈបរដ្ឋមិនអាចឆ្លើយទៅជាកម្មសិទ្ធិឯកជនបានទេសូមអាងលើឯកសារអីមកឈូសឆាយដីបែបនេះ អភិបាលខេត្តព្រះសីហនុលោកយុនមានការពិធីការទី8ខែឧសភាបានចុះទៅពិនិត្យនិងជួបពិភាក្សាជាមួយមេឃុំទឹកខ្លាជុំវិញដីព្រៃកោងកាងដែលត្រូវអតីតប្រធានមន្ត្រីសរយោដីខេត្តព្រះសីហនុចេញប្លង់កម្មសិទ្ធិជូនបុគ្គលឯកជននិងក្រុមហ៊ុន កាលនោះមេឃុំទឹកខ្លាឈ្មោះព្រឿនណាំបកស្រាយថាដីព្រៃលិចទឹកមានដោះព្រៃកោងកាងនេះត្រូវប្រជាបរតក្នុងមូលដ្ឋាននេះធ្លាប់ធ្វើស្រែលើដីនេះជាយូរមកហើយហើយពួកគាត់បានលក់ដីនេះបន្តទៅឲ្យក្រុមហ៊ុននឹងឈ្មួញដីប៉ុន្តែក្រោយមកទើបឃើញមានដោះដើមកោងកាងការឆ្លៃបំភ្លឺរបស់លោកមេឃុំទឹកខ្លាឈ្មោះព្រឿនណាំត្រូវមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីជំនាញខណ្ឌជលផលកំពង់សោមរិះគន់ដោយបញ្ជាក់ថាដីព្រៃលិ
10 ម៉ែត្រប្រធានអង្គការសៀនរូសាខាខេត្តព្រះសីហនុលោកសុកសុខុមបង្ហាញការហួសចិត្តកាលបើឃើញដីព្រៃកោងកាងនៅមានដើមដុះល្អល្អនិងមានកម្ពស់ជិត10ម៉ែត្រប៉ុន្តែបែរជាត្រូវអាជ្ញាធរខេត្តព្រះសីហនុពិសេសមន្ត្រីមន្ទីរសុរិយោដីខេត្តព្រះសីហនុអាចសម្រួលឯកសារឈានដល់ចេញប្លង់កម្មសិទ្ធិជូនបុគ្គលឯកជនឬក្រុមហ៊ុនប្រើប្រាស់ស្របច្បាប់មន្ត្រីសង្គមស៊ីវិលរូបនេះស្នើដល់ប្រមុខដឹកនាំរដ្ឋាភិបាលឲ្យកោះអញ្ជើញមន្ត្រីជាប់ពាក់ព័ន្ធក្នុងការចេញប្លង់កម្មសិទ្ធិទៅឲ្យបុគ្គលឯកជននៅលើដីតំបន់ព្រៃលិចទឹកជាជំរកត្រីសមុទ្របន្តពូជដើម្បីឈានដល់ផ្ដន់ទាទោសតាមច្បាប់ហើយបើមានបានរឹងមែនដូចគេថាសូមឲ្យជំនាញរដ្ឋបាលជលផលបដិសេធចោលដើម្បីរក្សាដីនេះជាជំរកពធនធានធម្មជាតិវិញខ្ញុំសង្គមស៊ីវិលចង់មើលឃើញការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនៅចំណុចនេះជៀសវាងបណ្ដោយឲ្យតែក្រុមហ៊ុននឹងឈូសឆាយទៀតអស់ហើយព្រៃកោងកាងជំរកមច្ឆាជាតិជួនជិនជាប់មជាតិសមុទ្រត្រូវបានលលែបាត់បង់អស់ហើយអ្នកដែលប្រព្រឹត្តត្រូវបានរួចខ្លួនកាលពីថ្ងៃទី29ខែមេសាខណ្ឌរដ្ឋបាលជលផលកំពង់សោមលោកណេនចម្រើនបានដាក់របាយការណ៍មួយច្បាប់ជូនប្រតិភូរដ្ឋាភិបាលទទួលបន្ទុកប្រធានរដ្ឋបាលជលផលអំពីសកម្មភាពរបស់ក្រុមហ៊ុនអកញាហាន់ខៀងបានយកគ្រឿងចាក់ជីកឈូសឆាយដីព្រៃលិចទឹកធ្វើប្រឡាយហុំព័ទ្ធដីព្រៃកោងកាងនៅក្នុងឃុំទឹកថ្លារបាយការណ៍បញ្ជាក់ថាក្រុមហ៊ុន Bin High Special Economic Zone ដែលមានអង្គការហាន់ខៀងជាប្រធានក្រុមហ៊ុននេះបានជីកប្រឡាយមានទទឹង2ម៉ែត្រនិងជម្រៅជាង1ម៉ែត្រហុំព័ទ្ធដីព្រៃកោងកាងមួយកន្លែងមានទំហំប្រមាណ50ហិកតានៅចំណុចមាត់ព្រែកសង្កែជាប់ផ្លូវជាតិលេខ3ស្ថិតក្នុងភូមិព្រែកតលឃុំទឹកថ្លាស្រុកព្រៃនុកប៉ុន្តែសកម្មភាពប្រើគ្រឿងចាក់ជីកប្រឡាយនៅលើដីព្រៃកោងកាងរបស់លោកអង្គការហាន់ខៀងគឺពួកគេមានលិខិតស្នើសុំការឈូសឆាយចាក់ដីបំពេញសម្រាប់ដំណាំកសិកម្មនៅលើដីព្រៃលិចទឹកអ្នកឃុំទឹកថ្លាដោយមានការឯកភាពពីលោកយុនមានអភិបាលខេត្តព្រះសីហនុរួមទាំងមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុឬប្លង់ប្រព័ន្ធចំនួន7ច្បាប់និងមានទំហំផ្ទៃដីជិត50ហិកតារបាយការណ៍ដដែលបញ្ជាក់ទៀតថាដីព្រៃកោងកាងនោះមានទំហំជាង 1,000 ហិកតារហូតមកទល់ពេលបច្ចុប្បន្ននេះត្រូវមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធផ្ដល់វិញ្ញាបនបត្រសម្គាល់អចលនវត្ថុឬប្លង់ប្រព័ន្ធជូនឯកជនទាំងស្រុងអស់ទៅហើយទោះបីស្ថានភាពព្រៃកោងកាងនាពេលបច្ចុប្បន្ននៅមានដើមដុះល្អល្អដូចម្រាមដៃនិងមានកម្ពស់ជិត10ម៉ែត្របែបណាក្ដីខណ្ឌរដ្ឋបាលជលផលកំពង់សោមបង្ហាញការព្រួយបារម្ភខ្លាចដីព្រៃកោងកាងជាង 1,000 ហិកតានោះត្រូវបំផ្លាញនិងស្នើសុំអនុសាសន៍ណែនាំពីថ្នាក់ដឹកនាំថ្នាក់ជាតិដើម្បីឈានដល់អនុវត្តនីតិវិធីបន្តដើម្បីឈានដល់ការពារឬថែរក្សាដីព្រៃកោងកាងជំរកត្រីសមុទ្របន្តពូជឲ្យបានគង់វង្សនាយខណ្ឌជលផលកំពង់សោមលោកណេមចម្រើនបានឲ្យដឹងថាសកម្មភាពឈូសឆាយដីព្រៃលិចទឹករបស់ក្រុមហ៊ុនលោកអង្គាហាន់ខៀងត្រូវមន្ត្រីអធិការកិច្ចរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះផ្អាកសកម្មភាពឈូសឆាយជាបណ្ដោះអាសន្នកាលពីថ្ងៃទី6ខែឧសភាលោកថាមន្ត្រីអធិការកិច្ចរដ្ឋបាលជលផលបានចុះពិនិត្យជាក់ស្ដែងដល់ទីតាំងមានសកម្មភាពប្រើគ្រឿងចាក់ឈូសបំផ្លាញព្រៃកោងកាងដល់មូលដ្ឋានឃុំទឹកថ្លាដឹកនាំដោយអនុប្រធានរដ្ឋបាលជលផលគឺលោកអឹងទ្រី
លោកនេនចម្រើនបានដឹងទៀតថាសកម្មភាពចុះពិនិត្យរបស់ថ្នាក់ដឹកនាំរដ្ឋបាលជលផលគឺបានស្នើឲ្យអង្គការហាន់ឃៀងផ្អាកសកម្មភាពជាបន្តអាសន្នដោយរងចាំលើកយកករណីនេះទៅជួបពិភាក្សាគ្នាជាមួយអភិបាលខេត្តព្រះសីហនុលោកយុនមីននិងថ្នាក់ដឹកនាំក្រសួងកសិកម្មឬក្រសួងពាក់ព័ន្ធដទៃទៀត បញ្ហានេះដែរអភិបាលស្រុកព្រៃនប់លោកទឹកវុធីមានប្រសាសន៍ថាដីព្រៃលិចទឹកជាង1000ហិកតានៅឃុំទឹកថ្លាពិតជាត្រូវបានមន្ត្រីជំនាញស្ថាប័នពាក់ព័ន្ធចេញប្លង់កម្មសិទ្ធិជាលក្ខណៈប្រព័ន្ធនៅឆ្នាំ2006លោកថាករណីនេះរូបលោកមិនបានជាប់ពាក់ព័ន្ធឬឃុបឃិតក្នុងការចេញប្លង់កម្មសិទ្ធិដោយការចោទទេព្រោះរូបលោកបានមកកាន់តំណែងជាអភិបាលស្រុកព្រៃនប់នៅឆ្នាំ2009ហើយការចេញប្លង់កម្មសិទ្ធិប៉ះពាល់លើដីព្រៃលិចទ
ស់លោកទីវិទ្យុអាស៊ីសេរីមិនទាន់អាចតកតងអង្គការហាន់ឃៀងដើម្បីបំភ្លឺជុំវិញការប្រើគ្រឿងចាក់ឈូសឆាយដីព្រៃកោងកាងបានទេនៅថ្ងៃពុធទី25ខែឧសភាប៉ុន្តែលិខិតមួយច្បាប់មានចុះហត្ថលេខានិងបោះត្រារបស់លោកហាន់ឃៀងចុះថ្ងៃទី28ខែមករាឆ្នាំ2016ផ្ញើជូនអភិបាលខេត្តព្រះសីហនុលោកយុនមីនលោកហាន់ឃៀងបានស្នើសុំដាក់គ្រឿងចាក់ឈូសឆាយចាក់បំពេញនិងពង្រៀបផ្ទៃដីដែលមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុចំនួន7ទីតាំងមានទីសរុបចំនួន48ហិកតាមានទីតាំងនៅភូមិព្រែកតឃុំទឹកថ្លាស្រុកព្រៃនុបដើម្បីដាំដុះដំណាំកសិកម្មសំណើនេះត្រូវអភិបាលខេត្តព្រះសីហនុលោកយុនមានចុះហត្ថលេខាឯកភាពកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2016ទូជាបែបនេះក្តីនៅក្នុងលិខិតចុះថ្ងៃទី4ខែឧសភាឆ្នាំ2016របស់អភិបាលស្ដីទីខេត្តព្រះសីហនុលោកសំសំអាតផ្ញើទៅឲ្យលោកអាជ្ញាហាន់ឃៀងបញ្ជាក់ថាដើម្បីអនុវត្តសំណើឬកិច្ចការងារនេះបានរលូនលោកស្នើឲ្យលោកហាន់ឃៀងត្រូវចូលរួមសហការជាមួយស្ថាប័នជំនាញពាក់ព័ន្ធនិងត្រូវចូលរួមអនុវត្តតាមខ្លឹមសាររបស់រដ្ឋបាលខេត្តព្រះសីហនុឲ្យទទួលបានលទ្ធផលល្អទាក់ទិនបញ្ហាចេញប្លង់កម្មសិទ្ធិប៉ះពាល់តំបន់ដីព្រៃកោងកាងជាង1000ហិកតានៅឃុំទឹកថ្លាស្រុកព្រៃនប់នេះនាយខណ្ឌជលផលកំពុងសោមលោកនេនចម្រើននិយាយថាកំពុងស្ថិតក្នុងដៃថ្នាក់ដឹកនាំថ្នាក់ជាតិជួបពិភាក្សាគ្នាជាមួយថ្នាក់ដឹកនាំខេត្តព្រះសីហនុដើម្បីរកដំណោះស្រាយប៉ុន្តែគិតមកដល់ថ្ងៃពុធទី25ខែឧសភាលោកថាមិនទាន់ទទួលបានលទ្ធផលបែបណានោះទេដែនយុធជាវិទ្យុអាស៊ីសេរីខេត្តព្រះសីហនុជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជាតិរហូតមកដល់ពេលនេះកំពុងថ្នាក់នៅទីកន្លែងមានសមត្ថភាពនៅឡើយសមត្ថកិច្ចប្រដាប់ដែរអាវុធគ្រប់ដៃការពិព្រឹកថ្ងៃប្រហមម្សិលមិញបានសម្រុកចូលទីស្នាក់ការកណ្ដាលរបស់គណៈបក្សនិងខត់យន្តរបស់លោកជាតកតងនឹងលោកកឹមសុខានេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកឈៀងវុនអះអាងថាចំណាត់ការក្នុងការពន់ពងនាំខ្លួនលោកកឹមសុខាទៅតុលាការគឺដោយសារតែលោកមិនបានចូលខ្លួនបំភ្លឺធ្វើជាសាក្សីប៉ុន្តែមន្ត្រីណែនាំពាក្យគណៈបកប្រជាជាតិលោកជឹមសុវណ្ណចាត់ទុកចំណាត់ការសមត្ថកិច្ចនេះថាជាការរំលោភលើរដ្ឋធម្មនុញ្ញមាត្រា80ខណៈដែលលោកកឹមសុខាកំពុងមានអភ័យឯកសិទ្ធិជាស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាជំរុញឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជាតិវិលមករកតុចរចាឡើងវិញជាបន្តដើម្បីបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្នសេចក្តីថ្លែងការណ៍របស់ស្ថានទូតនៅទំព័រ Facebook កាលពីល្ងាចថ្ងៃទី26ខែឧសភាម្សិលមិញបានបង្ហាញក្តីបារម្ភអំពីព្រឹត្តិការណ៍នយោបាយដែលរដ្ឋាភិបាលបានប្រើកម្លាំងប្រដាប់អាវុធសម្រុកចូលទីស្នាក់ការគណៈបកប្រជាជាតិដោយពុំបានបញ្ជាក់ពីមូលហេតុច្បាស់លាស់ជាស្ថានទូតអាមេរិកចាត់ទុកថាការប្រើប្រាស់កម្លាំងប្រដាប់អាវុធនេះគឺជាជំហានដ៏គ្រោះថ្នាក់មួយអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យមានការស៊ើបអង្កេតពីជំរឿករណីអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានវាយដំច្រាំធាក់លើតំណាងរាស្ត្រប្រជាងពីររូបនៅមុខរដ្ឋាភិបាលកាលពីខែតុលាឆ្នាំ2015Human Rights Watch ថាការកាត់ទោសត្រឹមតែអង្គរៈ3នាក់ដែលចេញសារភាពនោះគឺមិនទាន់គ្រប់គ្រាន់ឡើយចូលនៅនាងជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអសីស្រីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា
វិទ្យុអេស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11.740 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកម្មគេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមអញ្ជើញលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួល